យើងមកដល់ផ្សារកគីធំហើយបងប្អូនគ្នាបាទ បងតែឆ្អិនបង និយាយបាយតាមនេះ ធ្វើឆ្អិននឹងកើយ ញ៉ាំញ៉ាំ បាយអី ចាដាក់10ទៅ5000នេះ ដាក់10 ចុះបងយើងទិញបាយថែមអត់ បាទ បាយទិញហីបាទ មានបាយទៀត និយាយគ្នា បាយណា ណា ដឹងហីដល់ទិញហើយ បាយណាលក់បាយបង លក់បាយទៅក្រាសាំងតិចក៏បានដែរ អញ្ចឹងហ៎ទិញបាយទៅយើងព្រោះយើងអត់មានបាយយើងស្លហូបមិន បាយទិញបាយ ទិញនំសិនបងប្អូនគ្នា បាយបាយណាបាយណាអឺភ័ក្រទល់មុខឡៃលក់កន្លែងបាយមានលក់ហើយមិញចូលទៅទិញបាយនេះអឺទិញមកកញ្ចប់បាយ 10ចាប់ អស់ ដល់ដល់ចប់ 15000បាទ ជួយលុយច្រើនមែន មែនបងតែមកយ៉ា នេះឥឡូវយើងដល់ផ្សារគីធំហើយមុនណាគាត់នេះគាត់ដើរផ្សារដាច់បាយថ្ងៃនេះ ប្រេងមានទៅ ប្រែងទៅប្រែងមកដាច់បាយមកមកភូមិអើជីវិតជីវិតហើយមុនដល់គ្នាដែលមកដល់ផ្សារគីធំបាទឥឡូវកន្លែងមុខវិញ ទិញបាយតទិញហា คนไม่អាចជួយទិញនំតមគាត់បានបាទនេះអាចទិញនំតមគាត់បានបាទមាននំតមចេកតមជ្រូកមាននំបត់មាននំគមមាន យើណា នំសេត នៅផ្អែមចាហើយនឹងមួយ អ្នកទិញទិញ អត់មានក្បាត់កាត់បាច់កាត់អីអត់ដែរ ទិញគេយូរមែនទិញគេអឺឲ្យទិញមកមុនគេដាក់ឲ្យក្រោយគេយ៉ាង មានយកប្រហុកសាច់នៅនោះបាន ចាប់ហើយ អត់ជ្រុញឯងមានអស់ហើយ ចៃគាត់ទៅមកប្រាក់ មកចូលលុបចូលលុបមកកន្លែងវិញ ចុះអ្នកធំធំក៏មិនយួរឲ្យគ្នាយួរហ្នឹង អុយដល់ឯនោះកាន់ច្រើនពេកដល់លឺបងគាត់និយាយខ្ញុំដឹង ហើយក៏ហាត់ប្រានខ្លះហើយមើលបងនេះ ដើម្បីឲ្យវាលូតកម្ពស់ ហើយមកកូននៅខ្ជូទៀតកូន កូនខ្ជូតឡើងមុខជួយហ្នឹងដាច់បាយហ្នឹង អូយលេង ម៉ោង អើឥឡូវ ម៉ោងចង់មួយទៅបានបាយថ្ងៃមានទៀត ហ្នឹងហើយពីខ្ជូតមកខ្ជូតកែបហ្នឹង យើងមួយអាមួយជាង យល់ទេដាច់បាយហើយបាទបងប្អូនគ្នាចង់បញ្ជាក់ថាថ្ងៃហ្នឹងដាច់បាយអស់គ្នាហើយមួយបងក្រិនមួយបងពីលីបដាច់បាយអូជីវិតជីវិតឲ្យបងតិចបាយ អ្នកមិនណាទិញបាយហ្នឹង តិចបាយក្នុងផ្សារ ភ័ក្រទិញបាយ បាយ ភ័ក្រទិញបាយចាំ ទិញលីហាមកកំប៉ុងហ្នឹងលីហាមកកំប៉ុងបងមកកំប៉ុងមែន3000 បងម៉ែហ៎ 3000 ម៉ែអើយ ម៉ៅអេម៉ៅគេមកទូម៉ៅលក់ អូនេះណែលក់មែន លក់លក់ ម៉ែលក់ អេគេម៉ៅលីហើយ បងមកទៀត នេះមើលអូអ្នកលក់លីអៀនណាម៉ៅម៉ៅអីវាណាស់ហ្នឹងហើយ លីហាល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  ម៉ៅមិនដឹងនេះ3 4កំប៉ុង 3 4កងដល់ប៉ុណ្ណឹងឯងអូននិយាយ នេះពីកំប៉ុង5000មកទៅអស់មក កំប៉ុងមិនបាន កំប៉ុងអីហ្នឹង កំប៉ុង3000 បាទលីហាលបាទមកកំប៉ុងប៉ុន្មាន 3000 3